បច្ចុប្បន្នការរស់នៅកំពុងពេញទៅដោយសម្ពាធនៃការប្រកួតប្រជែងដែលជំរុញឲ្យគ្នាយើងខ្លះប្រឈមនឹងបញ្ហាផ្លូវចិត្តដូចនេះហើយយើងមិនត្រូវភ្លេចមើលថែនិងស្រឡាញ់ខ្លួនឯងនោះឡើយពីព្រោះគ្មាននរណាម្នាក់យល់ច្បាស់ពីយើងក្រៅពីយើងខ្លួនឯងទេដូច្នេះហើយក្នុងវីដេអូនេះខ្ញុំនឹងផ្តល់គន្លឹះនៃក្តីស្រឡាញ់ដល់ខ្លួនឯងចំនួន4ចំណុចទី1ចំណាយពេលខ្លះជាមួយនឹងខ្លួនឯងក្រៅពីយើងមកមានញឹកជាមួយនឹងកិច្ចការប្រចាំថ្ងៃយើងចាំបាច់ត្រូវតែចំណាយពេលនៅក្នុងការធ្វើអ្វីមួយដើម្បីបង្កើនភាពរីករាយនិងសេចក្តីសុខដល់ខ្លួនយើងប៉ុន្តែការផ្តល់ពេលវេលាសម្រាប់ខ្លួនឯងនេះមានសារៈសំខាន់ណាស់ដើម្បីសុខភាពផ្លូវកាយនិងសុខភាពចិត្តល្អទី2ទទួលស្គាល់ខ្លួនឯងពេលខ្លះយើងហ៊ានបើកចិត្តទទួលស្គាល់ស្នាដៃរបស់អ្នកដទៃប៉ុន្តែបើជាមិនឲ្យតម្លៃទៅលើស្នាដៃនិងការខិតខំប្រឹងប្រែងរបស់ខ្លួនឯងទៅវិញពេលនេះហើយជៀសវាងខុសឆ្គងចំពោះខ្លួនឯងបន្តទៅទៀតយើងគួរតែរៀនទទួលស្គាល់ពីសមត្ថភាពរបស់យើងទោះជាមិនអស្ចារ្យណាស់ណាក្តី3អត់អោនខ្លួនឯងគ្មាននរណាម្នាក់ល្អឥតខ្ចោះឡើយយើងម្នាក់ៗតែងតែបង្កើតកំហុសឆ្គងដល់ខ្លួនឯងតិចឬច្រើនប៉ុន្តែយើងមិនគួរពេញនៃខ្លួនឯងចំពោះកំហុសឆ្គងតែមួយទេជំនួសមកវិញយើងគួរតែរៀនអំពីកំហុសឆ្គងនិងបន្តដំណើរទៅមុខទៀតចំណុចទី4យើងត្រូវថែរក្សាខ្លួនឯងឲ្យបានល្អវិធីមួយទៀតគឺជាការស្រឡាញ់និងថែទាំខ្លួនឯងឲ្យតម្លៃខ្លួនឯងនិងចេះគោរពចំពោះផ្លូវចិត្តនិងផ្លូវកាយរបស់យើងចូលគេងឲ្យបានគ្រប់គ្រាន់ញ៉ាំបន្លែនិងផ្លែឈើក៏ដូចជាហាត់ប្រាណជារៀងរាល់ថ្ងៃនិងធ្វើសមាធិដើម្បីឲ្យជីវិតពោពេញទៅដោយសេចក្តីសុខនិងសន្តិភាពផ្លូវចិត្តបើសិនជាស្រឡាញ់ពេញចិត្តជាមួយនឹងវីដេអូនេះកុំភ្លេចជួយ Share វីដេអូនេះអ្នកមួយផងដែរសូមអរគុណ